ព្រះសង្ឃនៅវត្តប៉ណាមក្នុងក្រុងសំពៅពូនខេត្តកណ្ដាលឲ្យដឹងថាដោយសារมันមានប្រជាពលរដ្ឋឧបត្ថម្ភនិងទៅលេងកម្សាន្តវត្តនេះច្រើនដោយមុនព្រះសង្ឃជិត40អង្គដែលកំពុងសិក្សានៅវត្តនេះມັນមានចង្ហាន់គ្រប់គ្រាន់នោះទេព្រះចៅអធិការវត្តខេមរៈរាជាការាមហៅវត្តប៉ណាម ស្នាឲ្យពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទៅលេងកំសាន្តនឹងឧបត្ថម្ភវត្តប៉ណាមឲ្យបានច្រើនឡើងវិញប្រវត្តិនៅព្រំដែនកម្ពុជាវៀតណាមមួយនេះมันមានពុទ្ធបរិស័ទចំណោះជើងវត្តច្រើននោះឡើយសំខាន់ពុទ្ធបរិស័ទយើងហ្នឹងឲ្យមកស្រុកស្រួលដើម្បីជួយលើកដំណកំកំការផ្សងក៏ដូចជាយកចិត្តទុកដាក់ចិនហានបានចូលនៃយ៉ាងទៅការខ្វះខាតនៅឧបវិវត្តអីចឹងណានៅក្នុងវត្តប៉ណាមទៅក៏គៀនអ្នកណាមួយមកដើម្បីធ្វើបាបអីយ៉ាងនេះ បានថាវាដាច់ងាយពីពុទ្ធបរិស័ទតែប៉ុណ្ណឹងខុសពីវត្តដីទៀតដែលតែងតែមានពុទ្ធបរិស័ទចំណោះជើងវត្តរស់នៅជំនវិញវត្តប៉ណាមមានតែផ្ទះជនជាតិវៀតណាមរស់នៅជំនវិញតែប៉ុណ្ណោះហើយជនជាតិវៀតណាមទាំងនោះមិនសូវចូលទៅធ្វើបន់នៅវត្តប៉ណាមឡើយ Visual Z ស្រីមិនបានតេកតងแนะនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីដើម្បីសូមការបកស្រាយជំនွေរឿងនេះបាននៅឡើយទេនៅថ្ងៃទី22ខែមករា ជំរឿរនេះសកម្មជនកិច្ចប្រោមប្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារមានប្រសាសន៍ថាដោយសារតែមានពលរដ្ឋខ្មែររស់នៅជំវិញវត្តបាណាមដូច្នេះហើយវត្តមានព្រះសង្ឃក្នុងវត្តបាណាមដើតតួនាទីសំខាន់២យ៉ាងទី១លោកថាបង្ហាញឲ្យឃើញអំពីអត្តសញ្ញាណសាសនារបស់កម្ពុជានិងទី២គឺការពីបុរណភិបទឹកដីខ្មែរពីប្រទេសវៀតណាម រឿងរយៈចុងក្រោយនេះគឺស្ទើរតែខ្មែរនៅលើពិភពលោកមិនអើពើចំពោះវត្តបាណាមហើយនឹងទឹកដីនៅភូមិបាណាមនៅខេត្តព្រៃរបស់ខេត្តកណ្ដាលនេះអញ្ចឹងនេះគឺជារឿងនៃខ្មែរនៅសកលធម៌កដីខ្មែរនៅលើពិភពលោកកដីត្រូវតែឧស្សាហ៍មុខលេញនៅទីនេះបើមិនដូចចុះទេគឺអបតះនីការបាត់បង់ទឹកដីរបស់យើងដែលជាទឹកដីបរមបុរាណបែរដូចជាអបតាបង សកម្មជនកិច្ចប្រំប្រែងសន្តិភាពទីក្រុងប៉ារីលើកឡើងថាប្រជាពលរដ្ឋក្រុមនានាកាគួរទលេងកំសាន្តនិងឧបត្ថម្ភព្រះសង្ឃនៅវត្តបាណាមឲ្យមានចង្ហាន់គ្រប់គ្រាន់ដើម្បីឲ្យវត្តនៅព្រំដែនកម្ពុជាវៀតណាមមួយនេះតេកទៀញព្រះសង្ឃកាន់តែច្រើនទៅគង់នៅលុមន្តថានៅពេលប្រជាពលរដ្ឋទៅដល់វត្តបាណាមហើយពួកគេក៏នឹងคลាយជាស័ក្តិសិទ្ធិប្រវត្តិសាស្ត្រតាមរយៈការឃើញតែផ្តល់ផ្នែកក្នុងការតាំងទីលំនៅរបស់ជនជាតិវៀតណាមនៅជុំវិញវត្តនេះ เยมันเมรัดวิชัวซีอสราเอลปีรัตนีวอชิงตัน